សូមជូនរឿងអន្លង់ស្នេហ៍វវីវគ្គ5ភាគទី35ឲ្យបង3ត្រឡប់ទៅវិញណាខៀនសំអនុញ្ញាតមុនទៅលីអ៊ីនផ្អៀងកមើលគេយ៉ាងប្លែកចាត់ព្រោះចាត់ទឹកថាជារឿងប្លែកខ្លាំងណាស់ហើយភេទតិចណាស់ដែលគេសមមិនធ្វើបែបនេះហើយគេក៏ប្រាប់ហេតុផលជើងបងវិញជាងជើងអូនយើងនឹងបានដល់បន្ទប់ឆាប់លីអ៊ីនស្ដាប់ហើយសើចតិចជាមួយហេតុផលរបស់ស្វាមីព្រមទាំងញញឹមផ្អែមព្រមឲ្យគេបីយ៉ាងពេញចិត្តហើយនៅតាមផ្លូវក៏ជួយជូតញើសលើថ្ងាសគេយ៉ាងតន់ផ្លន់ទៀតផងខេនតើបតែដឹងថាការតាមចិត្តប្រពន្ធនិងយកចិត្តប្រពន្ធដោយការពេញចិត្តវេធ្វើឲ្យគេបានទទួលផលតបស្នងដ៏មានតម្លៃបែបនេះទើបសំឡេងសារចូលបន្លឺចេញពីទូរស័ព្ទតូចរបស់ស្វាមីដែលដាននៅលើតុក្បែរនោះរែងស្ដាងដែលដេកលើកៅអីវែងបានតែសម្លឹងមើលភ្លើងផ្លឹបផ្លែតលើអេក្រង់ទូរស័ព្ទយ៉ាងស្ទាក់ស្ទើរលីអ៊ីនកំពុងគិតថាក៏យកឡើងមកបើកអានសារនោះល្អទេព្រោះពេលនេះម្ចាស់ទូរស័ព្ទកំពុងនៅក្នុងបន្ទប់ទឹកតែទីបំផុតក៏នៅស្ងៀមមិនចង់ដឹងទេថាអ្នកណាផ្ញើសារមកសំឡេងតន់របស់ម្ចាស់ទូរស័ព្ទសួរខៀនអង្គុយលើកៅអីធំវែងដែលភរិយាកំពុងកេងមុននឹងប្តេកខ្លួនយឺតពេលលីអ៊ីនកម្រើកខ្លួនព្រោះត្រូវគេប្រាជ្រៀតហើយរៀងស្ដើងក៏ត្រូវដៃធំចាប់បែកឲ្យងាកទៅរកលីអ៊ីនក្រវីក្បាលយឺតចំណូលចម្លើយទាំងដែលកែវភ្នែកនាងមិនបានប្រាប់បែបនោះទេខៀនឆុងដៃទៅយកទូរស័ព្ទឡើងមកចុចតែនៅមិនទាន់អានសារនោះទេបងឲ្យសិតអូនជាអ្នកសម្រេចរឿងក្តីនេះដល់ខ្លួនឯងខៀនប្រាប់ព្រមទាំងហុចទូរស័ព្ទឲ្យភរិយាលីអ៊ីនទទួលដោយក្តីសង្ស័យហើយជ្រើសរើសរកចម្លើយដោយខ្លួនឯងខៀនចាខ្ញុំដឹងថាខ្ញុំធ្វើខុសចំពោះលោកនិងភរិយាខ្លាំងណាស់ទាំងអស់នេះព្រោះការកាត់ថ្លៃនិងអារម្មណ៍ឆាវរបស់ខ្ញុំដែលធ្វើរឿងអាក្រក់បែបនោះតែខ្ញុំមិនអាចធ្វើចិត្តទៅសំទោសភរិយារបស់លោកក្នុងពេលនេះបានទេសូមអង្វរកំបិតច្រករកស៊ីរបស់ខ្ញុំឯងគ្រាន់តែត្រូវផ្អាកការងារដើមម៉ូត2ខែពេញខ្ញុំក៏ពិបាកហើយលោកក៏ដឹងដែរថាបើខ្ញុំមិនដើមម៉ូតខ្ញុំក៏មិនដឹងថាទៅធ្វើការងារអីទេខ្ញុំស្បត់ថានឹងមិនបង្កបញ្ហាឲ្យលោកនិងភរិយាទៀតទេខ្ញុំសោកស្ដាយពិតមែនពេលខ្ញុំភ័យតាំងខេននៃបងរករឿងនាងលីអ៊ីនសូព្រមទាំងហុចទូរស័ព្ទឲ្យស្វាមីវិញស្មានមិនដល់ថាខៀននឹងគុំគួនរឿងនេះដំបងឃើញគេនៅស្ងៀមស្មានថាគេមិនចាប់អារម្មណ៍ហើយទេតើបងមិនមែនជាអ្នកចាប់ផ្ដើមមិនទេនឹងមករញ៉េរញ៉ៃជាមួយប្រពន្ធបងមុនធ្វើអីខៀនប្រាប់សំឡេងមួម៉ៅហើយដាក់ទូរស័ព្ទលើតុបន្ទាប់មកក៏ងាកមកចាប់អារម្មណ៍ភរិយាជំនួសតែខ្ញុំមិនបានកាត់អីឯណាថែមទាំងរឿងក៏កន្លងហួសហើយយើងក៏យល់ចិត្តគ្នាហើយដែរកុំទៅរវល់ជាមួយនាងទៀតឯណាលីអ៊ីនប្រាប់ស្វាមីមានអារម្មណ៍មិនល្អទេដែលមានចំណែកធ្វើឲ្យភ័យតាំងត្រូវមានបញ្ហាដល់ថ្នាក់ផ្អាកការងារអំបញ្ញមិញបងប្រាប់ថាម៉េចបងឲ្យសិតអូន
ជាអ្នកសម្រេចរឿងក្តីនេះដោយខ្លួនឯងហើយតើខេនប្រាប់ព្រមទាំងមើលផ្ទៃមុខស្អាតរបស់ភរិយាដោយក្រសែភ្នែកពេញដោយក្តីស្រឡាញ់មិនដែលមានស្រីណាធ្វើឲ្យបេះដូងកែលោតញាប់ដោយគ្រាន់តែនៅក្បែរគ្នាបែបនេះទេហើយបងនឹងតាមចិត្តអូនដែរទេលីនសួរព្រោះមិនសូវតកចិត្តជាមួយសិទ្ធដែលបានទទួលប្រកបណាស់ពេលបានស្ដាប់ការបញ្ជាក់នាងក៏ប្រាប់សេចក្តីត្រូវការរបស់ខ្លួនអូនចង់ឲ្យវាចាប់ត្រឹមហ្នឹងហើយអូនក៏មិនត្រូវការឲ្យមនុស្សស្រីម្នាក់នេះតាក់តងមកលេចបងទៀតដែរព្រោះអូនមិនចូលចិត្តបងធ្លាប់ប្រាប់ថាវេជាលេចផ្ទាល់ខ្លួនដូចនេះអ្នកដែលមានសិទ្ធតែចូលបានក៏ត្រូវតែជាមនុស្សក្នុងគ្រួសារហើយជាមនុស្សចំណិតនិងមនុស្សសំខាន់នោះឯងខៀនព្រិចភ្នែកភ្លឺមើលភរិយាយ៉ាងប្លែកចិត្តរឹកពេលរករឿងដែលបញ្ជាក់ពីភាពមិនពេញចិត្តរំទាំងសម្ដីជាច្រើនរបស់លីអ៊ីនធ្វើឲ្យគេកាត់នៃបានដោយមិនពិបាកហានីអូននិយាយដូចកំពុងប្រច័ណ្ឌបងចឹងអូនជាភរិយារបស់បងបើអូនមិនប្រច័ណ្ឌប្តីខ្លួនឯងឲ្យអូនទៅប្រច័ណ្ឌអ្នកណាលីអ៊ីនសូសំលេងកញ្ឆក់ហើយធ្វើមុខងងក់មនុស្សប្រឆ្កួតនៅមានមុខមកសូតទៀតមិនគិតថានាងខ្មាស់ទេឯងហើយខៀនក៏ធ្វើឲ្យភរិយារបស់គេខ្មាស់លើដើមលីអ៊ីនអូនឡងស្រឡាញ់បងហើយអូនស្មានថាបងសួរថាអូនស្រឡាញ់បងឬអត់ថៃតើលីអ៊ីននិយាយសំឡេងរដារដប់ហើយដាក់មុខណែបនឹងដើមទ្រូងរឹងមាំដើម្បីបន្លប់អាការៈអៀនខ្មាស់របស់ខ្លួនបើអញ្ចឹងជួយនិយាយឲ្យបងស្រស់ស្រាយចិត្តបន្តិចបានទេបងចង់ឮអូនប្រាប់ថាស្រឡាញ់បងយូរហើយខៀនប្រាប់សំឡេងតន់ព្រមទាំងអបប្រត្រេងស្ដឹងណែនលើដើមដោយអារម្មណ៍ពេញដោយសេចក្តីសុខហើយចុះរឿងឡែកទូរស័ព្ទផ្ទាល់ខ្លួនដែលអូនសំនោះដើម្បីអូនបងធ្វើឲ្យបានគ្រប់យ៉ាងស្រាប់ហើយខេនបញ្ជាក់ដោយមិនស្ទាក់ស្ទើរបន្ទាប់មកក៏និយាយបន្តព្រោះចង់កែខៃកាយយល់ច្រឡំរបស់ភរិយាមានន័យថាកន្លងមកអូនមិនដែលសង្កេតទេមែនទេសង្កេតអីគេលីអ៊ីនងើយមកឡើងសួរអ្នកដែលកំពុងសម្លឹងមើលនាងដោយក្រសែភ្នែកពេញដោយក្តីស្រឡាញ់គឺលេខដែលបិតាទេមកនឹងមានសញ្ញាថាជាលេខដែលត្រូវផ្ទៃពីលេខមួយទៀតព្រោះនាងទេចូលលេខដែលរណនកាន់ហើយនាងក៏មិនដែលទេចូលលេខនេះដោយផ្តំម្ដងដែរសូម្បីតែសាមបាញ់មិញក៏ផ្ទៃមកពីទូរស័ព្ទរបស់រណនដែរប៉ាត់មែនណអ្នកដែលយល់ច្រឡំនឹងគិតខ្លួនឯងរហូតមកសួរដោយភាពភ្ញាក់ផ្អើលនិងសប្បាយចិត្តតែលីអ៊ីនគ្មានផ្លូវសារភាពទេថាគ្រាន់តែឃើញឈ្មោះមនុស្សស្រីលើអេក្រង់ទូរស័ព្ទនាងក៏បើកភ្នែកធំនិងគិតក្នុងផ្លូវអ្វីជំនាញហើយអាការៈត្រេកអរដែលលាក់មិនចិត្តនោះធ្វើឲ្យខៀនញញឹមអស់សំណើចមិននឹងងក់ក្បាលបញ្ជាចម្លើយព្រោះចង់ឃើញស្នាមញញឹមរបស់ភរិយាតែខៀនបែរជាគិតខុសព្រោះលីអ៊ីនបែរជាធ្វើមុខក្រមៅព្រមទាំងសម្លឹងមើលគេដោយក្រសែភ្នែករកគ្រឹងទៀត
ហកខេនប្រងនឹងហាមាត់ប្រកែកថាគេនិយាយកាប៉ិតតែសំឡេងរបស់ភរិយាបែរជាបន្លឺឡើងមុនហើយបងអធិប្បាយរង្សាររបស់មនុស្សស្រីដែលឈ្មោះដេណាមីនីនិងឈ្មោះផៃថាយ៉ាងម៉េចខេនឈប់ឆ្ងល់បន្តិចព្យាយាមរកនឹកឈ្មោះដែលលីអ៊ីនទៅតែនិយាយចេញមកម្ដងម្នាក់បែរនឹកឃើញហើយក៏ញញឹមមុននឹងសើចចេញមកសម្លេងខ្លាំងអូនសម្លាញ់នៃអូននៅមិនភ្លេចរឿងនេះទៀតអទាំងសម្លេងសើចនិងសំណួររបស់គេធ្វើឲ្យកំហឹងរបស់លីអ៊ីនកាន់ឡើងទ្វេដងនាងក្តាប់មាត់ណែនមិននឹងអារម្មណ៍ទាំងឡាយត្រូវបញ្ចេញមកដោយសម្ដីអូនគ្មានថ្ងៃផ្លេចទេប្រវេជាការចងចាំអវិជ្ជមានដែលអូនមានចំពោះបងប្រោបព្រៀនល្មមស្រីច្រើនផ្លែបយបានហើយហានីបងចោះចាញ់ហើយបងសារភាពទាំង3អ្នកនោះគ្មានអ្វីទាំងអស់សារទាំងអស់ដែលអូនបានទទួលនោះព្រោះបងចង់ញ៉ោអូនលេងតែប៉ុណ្ណោះញ៉ោអូនលេងចឹងអូលីអ៊ីនសួរដូចមិនចង់ជឿហើយការសង្ស័យរបស់នាងក៏បានទទួលចម្លើយតាមរយៈទឹកមុខនិងក្រសែភ្នែកប្រកបប្រជារបស់ខៀនបងក្រាន់តែញ៉ោអូនលេងពិតមែនឲ្យស្បត់នៅឯណាក៏បានដែរខៀនបញ្ជាក់ម្ដងទៀតដឹងទេតាំងពីបងជួបអូនបងមិនដែលឡង់ក្រេជាមួយស្រីណាទេទាំងដែលកាលពីមុនវាជារឿងដែលបងធ្វើស្ទើរតែរាល់ថ្ងៃហឹងមនុស្សឆ្កួតមកក្រាស់លីអ៊ីនស្រែកលន់ចំណូលការដែលនាងបានរកគ្រឿងកេរបែរជានាងខ្លួនឯងដែលជាអ្នកខ្មាស់តែក៏សារភាពថាពេលនេះនាងធូរចិត្តនិងពេញចិត្តខ្លាំងបំផុតដែលអាចកម្ចាត់រឿងសង្ស័យទាំងនេះចេញពីគំនិតបានបងនិយាយកាប៉ិតតែតើអូខេពេលនេះបងប្រាប់អូនគ្រប់រឿងអស់ហើយលើកនេះអូនប្រាប់ថាស្រឡាញ់បងបានហើយឬនៅខៀនត្រឡប់មកសួររឿងសំខាន់ហើយលីអ៊ីនក៏មិនស្ទាក់ស្ទើរដែលនឹងប្រាប់ព្រោះនាងបានសម្រេចចិត្តហើយថានឹងប្រកល់ការជឿទុកចិត្តទាំងអស់ដែលមានទៅដល់មនុស្សប្រុសម្នាក់នេះអូនមិនដឹងថាស្រឡាញ់បងតាំងពីពេលណាទេតែដឹងម្ដងទៀតគឺពេលដែលអូនប្រច័ណ្ឌខ្លាំងព្រោះមនុស្សស្រីដែលគ្មានកេរខ្មាស់ចូលមកណែនាំថាជាស្រីរបស់បងមិនដឹងទេថាថ្ងៃនោះអូនខឹងខ្លាំងណាស់ខឹងឡើងញ័រខ្លួនហើយពេលនោះអូនក៏បានចម្លើយឲ្យខ្លួនឯងថាអូននឹងមិនប្រំបាត់បងទៅឲ្យស្រីណាទាំងអស់ព្រោះបងជារបស់អូនហើយអូនក៏ស្រឡាញ់បងខ្លាំងណាស់អូនសម្លាញ់ខេនធ្ងោសំលេងស្រាលមានអារម្មណ៍ដូចបេះដូងកំពុងរីកធំសំដីជាច្រើនដែលចេញពីមាត់របស់ភរិយាធ្វើឲ្យខៀនរំភើបខ្លាំងរហូតមិនដឹងថាគួរហៅថាអ្វីទេគេអន់ថើបបបោមាត់ស្អាតយ៉ាងទន់ភ្លន់ហើយយូរខៀនអូនងងុយកេងហើយសំតកេងបន្តិចបានទេលេនប្រាប់ដោយសំឡេងផ្អែមមានអារម្មណ៍ដូចបាត់បង់កម្លាំងអស់ពីខ្លួនដោយសារស្នាមថើបរបស់កេងបាត់បានពីពេលនេះទៅបងនឹងតាមចិត្តអូនគ្រប់យ៉ាងសំត្រឹមតើអូនប្រាប់បងមក
ខេនទទួលពាក្យយ៉ាងងាយស្រួលមិននឹងបីរៀងស្ដើងឡើងពីកៅអីយ៉ាងប្រុងប្រយ័ត្នរាល់ទង្វើរបស់គេពេញដោយភាពទន់ភ្លន់រហូតរៀងស្ដើងត្រូវដាក់ចោលលើក្រៃយ៉ាងថ្នមថ្នមហើយខេនក៏ឡើងទៅដេកក្បែរព្រមទាំងទាញភរិយាចូលមកអោបដាច់ក្តីស្រឡាញ់បងធ្វើធរៈរឹងដៃហើយឬនៅសួរធ្វើអីខេនអោនមកចោលសូណែននៅក្នុងរង្វង់ដៃដោយភាពមិនយល់ថាហេតុអីសកលីអ៊ិនសួររឿងនេះតែចម្លើយរបស់នាងក៏ធ្វើឲ្យគេមានអារម្មណ៍ក្តុកក្តួលតិចអូនចង់ទៅផ្ទះវិញអូខេអញ្ចឹងស្អែកនេះយើងទៅវិញខេនឆ្លើយយល់ព្រមដោយមិនប្រកែកមួយម៉ាត់មិននឹងបិទភ្នែកព្រមទាំងអោបប្រេងស្ដឹងណែនលើដើមតែលើកនេះបែកខ្លាយជាលីអ៊ិនដែលមានអារម្មណ៍មិនសប្បាយចិត្តនិងមានអារម្មណ៍ប្លែកជាមួយប្រតិកម្មរបស់ស្វាមីកេញទៅមនុស្សល្អស្អែកនេះបានត្រឡប់ទៅវិញហើយបងសន្យាខេនមិនចាំម្ដងទៀតគិតថាការដែលលីអ៊ិនមិនព្រមកេងព្រោះខ្លាចគេមិនរក្សាសម្ដីលីអ៊ិនខាត់ចូលមកចិត្តកេជាងមុនហើយបិទភ្នែកតែក្នុងគំនិតនៅពេញដោយភាពច្របូកច្របល់កែកាន់តែធ្វើតាមសេចក្តីត្រូវការរបស់យើងច្រើនប៉ុណ្ណាហេតុអីក៏យើងកាន់តែមានអារម្មណ៍កាន់តែច្រើនបែបនោះរឿងអន្លង់ស្នេហ៍វក់វៃវគ្គ5ភាគទី35ក៏សូមបញ្ចប់សម្រងចាំស្ដាប់ភាគទី36ដែលជាភាគបន្ត